បាទទស្សនិកជនព័ត៌មានជាបន្តគឺក្រុមហ៊ុនProdensol កម្ពុជាចូលរួមចំណែកបរិច្ចាកសម្ភារៈសុខភាពជូនមន្ទីរពេទ្យបាទគឺទូទាំង24ខេត្តក្រុងនិងបង្ហាញពីការបដិញ្ញាចិត្តរបស់ខ្លួនក្នុងការបន្តគាំទ្រវិស័យសុខាភិបាលនៅកម្ពុជា ក្រុមហ៊ុនProdensol កម្ពុជាបានបរិច្ចាកបាទគឺសម្ភារៈសុខភាពដែលមានគុណភាពខ្ពស់នៅម៉ាសបាទគឺ3M N95 ចំនួន11,250 និងជែលលាងដៃគុណភាពខ្ពស់ចំនួន1,200ដបដល់ក្រសួងសុខាភិបាលដើម្បីជួយការពារមន្ត្រីសុខាភិបាលដែលបម្រើការជួបាទគឺជួមុខក្នុងរាជធានីខេត្តទូទាំងប្រទេសដែលជាមន្ទីរពេទ្យទទួលព្យាបាលជំងឺកូវីដ-19 ពិធីប្រគល់បាទគឺសម្ភារៈសុខភាពនេះបានរៀបចំធ្វើឡើងក្រោមអធិបតីភាពឯកឧត្តមសាស្ត្រាចារ្យមុំហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងអគ្គនាយកចាត់កាំងបាទគឺចាត់តាំងក្រុមហ៊ុនProdensol កម្ពុជាលោកសែនចៃចាក្រាបុទីឯកឧត្តមសាស្ត្រាចារ្យមុំហេងក្នុងនាមក្រសួងសុខាភិបាលបានសម្ដែងការស្វាគមន៍និងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះជំនួយសប្បុរសធម៌របស់ក្រុមហ៊ុនដែលបញ្ជាក់អំពីវប្បធម៌នៃការចែករំលែកជាមួយរ
ដែលបានចូលរួមចំណែកជាមួយរដ្ឋាភិបាលកម្ពុជាដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19ការបរិច្ចាគពីសំណាក់ក្រុមហ៊ុនឯកជននានារាប់បញ្ចូលទាំងក្រុមហ៊ុន លោកបាគឺសែនចៃចាក្រាបូទីបានមានប្រសាសន៍ថាប្រូដិនសលកម្ពុជានៅក្នុងបេសកកម្មចម្បងរបស់យើងគឺជួយការពារបាគឺអតិថិជននិងសហគមន៍របស់យើងប្រឆាំងនឹងព្រឹត្តិការណ៍ដែលបាគឺមិនបានរំពឹងទុក ស្របជាមួយនឹងបេសកកម្មរបស់យើងជួយការពារមន្ត្រីសុខាភិបាលជួរមុខតាមរយៈការផ្តល់នូវសម្ភារៈការពារខ្លួនដែលមានគុណភាពខ្ពស់ការបរិច្ចាគនេះគឺជាគំនិតផ្តួចផ្តើមមួយក្នុងចំណោមគំនិតបើគឺគំនិតផ្តួចផ្តើមជាច្រើនទៀតដែលយើងបានដាក់ចេញក្នុងឆ្នាំនេះដើម្បីជួយដល់អ្នកពាក់ព័ន្ធរបស់យើងជាក់ស្ដែងយើងបានចូលរួមក្នុងសម្ព័ន្ធធានារ៉ាប់រងប្រឆាំងជំងឺកូវីដ-19ដើម្បីបន្តផ្តល់ការការពារផ្នែកហិរញ្ញវត្ថុដល់អ្នក
ឆ្លើយតបប្រឆាំងនឹងការរីករាលដាលនៃជំងឺ COVID-19 របស់រាជរដ្ឋាភិបាលកម្ពុជាដែលមកទល់ពេលនេះយើងនៅតែបន្តគាំទ្រដល់ក្រសួងនានានិងគ្រប់បើគឺនឹងក្រុមអង្គការសង្គមស៊ីវិលក្នុងការបន្តប្រយុទ្ធប្រឆាំងនឹងជំងឺនេះការបរិច្ចាគនេះគឺជាផ្នែកមួយនៃមូលនិធិ Prudent ដែលបើគឺមានទឹកប្រាក់ 2.5 លានដុល្លារសហរដ្ឋអាមេរិកដែលមូលនិធិនេះគឺត្រូវបានបែងចែកទៅតាមប្រទេសដែលជាទីផ្សាររបស់ក្រុមហ៊ុន Prudent Sol នៅក្នុងគោលដៅគាំទ្រដល់គម្រោងមនុស្សធម៌និងសហគមន៍